ខ្ញុំគណៈថាភាពនឹងលើកយកប្រធានបទមួយមូលហេតុចម្បងនៃសេចក្តីទុក្ខក្នុងជីវិតនឹងយើងទាំងអស់គ្នាសុទ្ធតែមានទុក្ខរៀងៗខ្លួនគាត់ណាអ្នកខ្លះទុក្ខច្រើនអ្នកខ្លះទុក្ខតិចអ្នកខ្លះឈឺច្រើនអ្នកខ្លះឈឺតិចប៉ុន្តែសេចក្តីទុក្ខតាមផ្លូវកាយយើងជៀសមិនផុតទេប៉ុន្តែសេចក្តីទុក្ខតាមផ្លូវចិត្តប្រហែលជាយើងអាចជៀសផុតបានខ្លះមូលហេតុធំចម្បងមួយដែលនាំឲ្យមានទុក្ខច្រើនហ្នឹងគឺថាការជាប់ជំពាក់ហួងហែងច្រើនឧទាហរណ៍ថាបើអ្នកដែលស្រឡាញ់គ្នាខ្លាំងអញ្ចឹងហើយទៅកាន់ណាម្នាក់ទៀតបែកចិត្តគឺថាទុកខ្លាំងមែនទែនឬក៏មានកូនជាទីស្រឡាញ់ស្រាប់តែកូននឹងព្រាត់ទៅគ្រោះថ្នាក់ទៅយំសោកបោកខ្លួនមួយឆ្នាំពីរឆ្នាំបីឆ្នាំមិនបាត់ទេដោយសារការជាប់ជំពាក់ហ្នឹងច្រើនមានរបស់ជាទីស្រឡាញ់ហើយដល់ទៅពេលរបស់ហ្នឹងបាត់បង់ទៅក៏កើតទុកខ្លាំងដែរអញ្ចឹងសួរសំណួរថាអញ្ចឹងយើងមិនបាច់ចង់បានមិនបាច់ហួងហែងទេថាមិនមែនទេក្នុងជីវភាពរស់នៅដើម្បីឲ្យមានសេចក្តីសុខចាំបាច់ត្រូវតែមានរបស់របរទ្រព្យសម្បត្តិមានគ្រួសារមានបងប្អូនប៉ុន្តែត្រូវតែមានបញ្ញាស្មារតីមួយហ៊ានទទួលស្គាល់ថាអ្វីទាំងអស់ហ្នឹងមិនទៀងទាត់ទេវាត្រូវផ្លាស់ប្ដូរប្រែប្រួលកូនជាទីស្រឡាញ់អាចកូននឹងព្រាត់ទៅប្ដីជាទីស្រឡាញ់អាចនឹងប្រីនឹងផ្លាស់ប្ដូរព្រាត់ប្រាស់ទៅបែកបាក់ទៅជាធម្មតាបើមិនបែករស់ក៏ត្រូវថ្ងៃណាមួយក៏ត្រូវបែកស្លាប់របស់ទ្រព្យទាំងអស់ហ្នឹងដែលយើងចាត់ទុកថាជារបស់យើងហ្នឹងក៏អាចនឹងផ្លាស់ប្ដូរប្រែប្រួលបាត់បង់ទៅចឹងតើយើងត្រៀមកាយត្រៀមចិត្តដើម្បីទទួលយកនៅសភាវៈមិនទៀងទាំងអស់ហ្នឹងទើបយើងមិនសូវកើតទុកខ្លាំងអាហ្នឹងវាហាក់ដូចជាថាយើងដឹងថាថ្ងៃមុខទៀតឬក៏យើងដឹងថាពេលយើងជិះឡានទៅមុខទៅវាមានធ្លាក់កលុកហើយយើងដឹងថាផ្លូវហ្នឹងវាមានកលុកហើយអញ្ចឹងដល់ពេលកលុកមកដល់ក៏យើងមិនសូវភ័យដែរពីព្រោះយើងដឹងយ៉ាងណាជីវិតហ្នឹងក៏អញ្ចឹងដែរតែកាលណាយើងដឹងថាវាផ្លាស់ប្ដូរប្រែប្រួលអញ្ចឹងយើងអត់សូវកើតទុកខ្លាំងអញ្ចឹងតើកាត់បន្ថយការជាប់ជំពាក់ហ្នឹងទើបយើងមិនសូវកើតទុកខ្លាំងអរគុណច្រើនហើយនឹងចង់លើកប្រធានបទមួយនិយាយពីមេទុកស្អីគេដែលនាំឲ្យកើតទុកធំជាងគេហ្នឹងមួយគឺការប្រកាន់ហួងហែងច្រើនដល់ទៅពេលអញកាន់តែធំទៅទើសកាន់តែច្រើនគេនិយាយលឿនតិចបានទេគេមិនគោរពបានទេអញជាម៉ែអញជាមេអញជាប្រធានត្រូវតែគោរពអញអញជាបងត្រូវតែស្ដាប់អញអញ្ចឹងទៅដល់ទៅពេលគេមិនស្ដាប់អាហ្នឹងទុកខ្លាំងមែនតែនមកឬក៏ថាដល់ទៅពេលអញមានហើយវាចាប់ផ្ដើមហ៎កូនអញប្រពន្ធអញទ្រព្យអញរបស់អីអីសិតតែត្រូវតែបាននៅលើអញទាំងអស់ហើយដល់ពេលគេមិនធ្វើតាមចិត្តខ្លួនឯងហ្នឹងគឺថាការទុកកាន់តែខ្លាំងឬក៏របស់ដែលសម្គាល់ថាខ្លួនឯងមានសមត្ថភាពគ្រប់គ្រងនឹងវាវិនិច្ឆ័យបាត់បង់អ្នកណាមកលួចមកឆក់ទៅនឹងវាកើតទុកខ្លាំងមែនតើយ៉ាងម៉េចដើម្បីកុំឲ្យវាទុកខ្លាំងវាតលកាត់បន្ថយអញនឹងតិចមកបើទោះជាអញជាម្ដាយក៏ដោយប៉ុន្តែដឹងថាអូមិនមែនកូននឹងចេះតែស្ដាប់អញរហូតទេ
ហើយដល់ពេលនិយាយផ្ដែផ្ដៅដោយទឹកចិត្តល្អអញ្ចឹងទៅអស់ពីចិត្តពីថ្លើមហើយដល់និយាយមិនបានអាហ្នឹងក៏យើងមិនដឹងថាប្រឹងធ្វើម៉េចអ្នកខ្លះដល់និយាយមិនបានទៅជាជេរទៅជាស្ដីទៅជាវាយវាទៅជារឿងខុសទៅវិញដល់អាអញនឹងធំពេកចេះហើយគេត្រូវតែធ្វើតាមអញហ្នឹងអញ្ចឹងបានជាតលកាត់បថយអាស្មិមានះទិដ្ឋិនឹងការប្រកាន់ហួងហែងហ្នឹងមកចុះមកទាបតិចមកយើងមានទ្រព្យយើងមានសម្បត្តិប្រពន្ធមានគ្រួសារប៉ុន្តែកុំភ្លេចថាប្តីប្រពន្ធទ្រព្យសម្បត្តិទាំងអស់ហ្នឹងវាមិនមែននៅតែអញរហូតចឹងទេវាអាចបែកបាក់ព្រាត់ប្រាស់ព្រាត់រស់ព្រាត់ស្លាប់គេចោលគេលួចគេឆក់គេប្លន់អីចឹងទៅហើយបើយើងប្រកាន់មុំហ្នឹងដល់ពេលរបស់ហ្នឹងបាត់ទៅទុកខ្លាំងមែនតើអញ្ចឹងវាតលបន្ថយអញនឹងបន្តិចចឹងទៅតាមរយៈការពិចារណាថារបស់ហ្នឹងវាមិនទៀងវាមិនតបវាផ្លាស់ប្ដូរវាប្រែប្រួលហើយយើងមិនប្រកាន់មិនហួងហែងច្រើនអាហ្នឹងអាសេចក្តីទុកហ្នឹងក៏មិនសូវច្រើនដែរអរគុណច្រើនបើចង់ឲ្យចិត្តរបស់យើងនឹងបានត្រជាក់បានស្ងប់បានសុបាយវាតលតែចិត្តនឹងមានធាតុត្រជាក់ច្រើនខ្ញុំគណថាវាលើកតែមួយឯងរឿងសេចក្តីស្រឡាញ់រៀនផ្ដល់សេចក្តីស្រឡាញ់ឲ្យខ្លួនឯងបានរឿយរឿយក្នុងការធ្វើកម្មដ្ឋានមួយលោកហៅថាមេត្តាភាវនានឹងថាខ្លីតែអាហាំងសុខិតោហោមិនិតទុក្ខោសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខអញ្ចឹងយើងផ្ដល់ភាពត្រជាក់ត្រជុំឲ្យខ្លួនឯងជាដំបូងសិនប្រាថ្នាឲ្យខ្លួនឯងបានសុខឲ្យរួចផុតពីទុក្ខហើយពិចារណាទៅមកមានសភាពត្រជាក់មានសភាពស្ងប់នៅខាងក្នុងចិត្តសប្បាយតែសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខគ្រាន់តែធ្វើប៉ុណ្ណឹងណាធ្វើ 4-5 នាទីត្រជាក់ស្ងប់នៅខាងក្នុងនឹងតាមក្បួនវិទ្យាសាស្ត្រថាអ្នកដែលចម្រើនសមាធិចម្រើនមេត្តាឬក៏ករុណាភាវនាហ្នឹងស្រស់ស្រាយទាំងស្បែកទាំងសាច់ហើយមុខហ្នឹងក៏ញញឹមរស់រាយហើយប្រព័ន្ធការពាររាងកាយហ្នឹងក៏រឹងប៉ឹងមេរោគអត់សូវវាយចូលបានទេអញ្ចឹងវាសំខាន់ដំបូងគេហ្នឹងគឺថាប្រមូលភាពត្រជាក់ត្រជុំចូលនៅក្នុងចិត្តរបស់យើងសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខរឿយរឿយមុនចូលគេងពេលងើបពីគេងឬក៏ពេលណាទៅណេមួយនាទីក្តោយ2នាទី5នាទីគ្រាន់តែសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខហ្នឹងបើភាសាបាលីអាហាំងសុខិតោហោមិនិតទុក្ខោហ្នឹងសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខហ្នឹងគឺថាត្រជាក់ខាងក្នុងយើងហ្នឹងគឺសប្បាយចឹងតែហើយចាំពង្រីកសេចក្តីស្រឡាញ់នឹងដល់មនុស្សជុំវិញខ្លួនទាំងអស់នៅក្នុងធម៌លោកឲ្យពង្រីកទៅទិសខាងកើតខាងលិចខាងជើងទាំងត្បូងខាងលើខាងក្រោមអត់មានកំណត់ចំនួនទេហើយអញ្ចឹងភាពត្រជាក់ត្រជុំនឹងសាយភាយើងនឹងខ្លាយទៅជាមនុស្សទឹកកាយើងក៏ត្រជាក់ហើយអ្នកដតីដែលនៅជុំវិញយើងមិនបានទៅជួបទេប៉ុន្តែសេចក្តីស្រឡាញ់នឹងធ្លាក់ទៅដល់បុគ្គលនឹងហើយយើងជាអ្នកបានផលពីសេចក្តីស្រឡាញ់នឹងមុនគេចឹងបើយើងចង់ត្រជាក់ទៅសាងភាពត្រជាក់ធាតុត្រជាក់ក្នុងចិត្តផ្ដល់សេចក្តីស្រឡាញ់ដល់ខ្លួនឯងប
ផ្ដល់សេចក្តីស្រឡាញ់ដល់មនុស្សជុំវិញខ្លួនយើងនឹងបានត្រជាក់ដែរអនុមោទនាមនុស្សភាគច្រើនណាដែលវាចេះអន់ចិត្តចេះខូចចិត្តអន់ចិត្តមានន័យថាចិត្តហ្នឹងវាអន់បើតើចិត្តអន់វាលក់មិនសូវបានថ្លៃទេខូចចិត្តមានន័យថាចិត្តហ្នឹងវាខូចព្រោះការលែងកើតដែរតើកុំឲ្យអន់យូរពេកបើខូចហ្នឹងឆាប់ជួសជុលឡើងវិញបើមិនចឹងទេចិត្តរបស់យើងហ្នឹងវាខ្លាយទៅជារបស់អត់បានការហើយមិនមែនត្រឹមតែរបស់អត់បានការទេវាអាចធ្វើឲ្យកើតទុក្ខដល់ម្ចាស់ខ្លួនចិត្តនៃយើងទាំងអស់គ្នាមិនភ្លេចបានមិនភ្លេចទៅរឿងដែលកន្លងផុតទៅហ្នឹងឧទាហរណ៍ថាគេថាគេស្ដីឲ្យបន្តិចបន្តួចចឹងតើហើយបើមនុស្សល្ងងវិញយកអាពាក្យសម្ដីរបស់គេហ្នឹងមកដុតចិត្តខ្លួនឯងមួយខែពីរខែមួយអាទិត្យពីរអាទិត្យមិនបាត់ទេតែពិតទៅពាក្យសម្ដីហ្នឹងវាហោះហើរចូលក្នុងអាកាសបាត់ហើយបើណាមនុស្សល្ងងហ្នឹងបង្កើតទុកបន្ថែមកូនចៅទុកនឹងបន្តនឹកឃើញពេលណាក្តៅពេលនឹងនឹកឃើញពេលណាក្តៅពេលនឹងរឿងណាមិនពេញចិត្តកើតឡើងមានស្មារតីពិចារណាភ្លាមថាធម្មតារឿងក្នុងលោកនេះវាមានពេលខ្លះបានដូចចិត្តវាមានពេលខ្លះមិនបានដូចចិត្តវាមានពេលខ្លះគេធ្វើត្រូវចិត្តយើងវាមានពេលខ្លះគេធ្វើមិនត្រូវចិត្តយើងមិនមែនមិនឲ្យថាទេបើថាកូនធ្វើខុសឬក៏ថាបុគ្គលិកធ្វើមិនត្រូវប្រាប់ថាប៉ុន្តែកុំឲ្យនិយាយទាំងកំហឹងមួម៉ៅធ្វើការមើងម៉ាត់ចាស់ថានេះខុសអានេះត្រូវធ្វើអញ្ចឹងប៉ុន្តែកុំឲ្យយកភ្លើងទៅបាចដាក់គេហើយមុននឹងក្តៅគេហ្នឹងខ្លួនយើងហ្នឹងជាអ្នកក្តៅសិនហើយអញ្ចឹងអ្នកដែលខឹងយូរហ្នឹងស្មើនឹងដុតខ្លួនឯងយូរដែរចឹងអ្នកខឹងគឺជាមនុស្សល្ងងព្រោះដុតខ្លួនឯងឲ្យក្តៅមុននឹងដុតអ្នកដតីទៀតក្នុងជីវិតហ្នឹងវាតលឲ្យមានខន្តីចេះទទួលព្រមខ្លះទៅរឿងណាដែលវាមិនបានដូចចិត្តហ្នឹងហើយប្រឹងកែទៀតទៅវាមិនមែនចេះតែបានដូចចិត្តគ្រប់រឿងទេណាអ្នកធំអ្នកតូចណាក៏មិនបានឬសម្រេចអីដូចប្រាថ្នាគ្រប់បែបយ៉ាងណាចឹងតលមានការអត់ធន់មានមេត្តាផ្សព្វផ្សាយសេចក្តីសុខសេចក្តីស្រឡាញ់ហ្នឹងដល់មនុស្សគ្រប់គ្នាគ្មានពីណាគេចង់ធ្វើខុសទេប៉ុន្តែវាមានភ្លាត់ចឹងទៅឬក៏ដោយសារអកុសលគ្នាវាល្ងងខ្លៅចឹងទៅចឹងយើងជួយកែគ្នាដោយទឹកចិត្តល្អទៅវិញទៅហើយមានបញ្ញាទទួលស្គាល់ការពិតនៃជីវិតហ្នឹងថាវាមានល្អក្រក់ល្អខ្លះអាក្រក់ខ្លះចឹងទៅយើងស្វែងយល់ការពិតសច្ចធម៌នៃជីវិតចឹងយើងអត់សូវពេចអត់សូវកើតទុក្ខទេយើងអត់ប្រឆាំងទេដល់ឃើញថាជាធម្មតានៃជីវិតហ្នឹងវាអញ្ចឹងយើងមិនសូវកើតទុក្ខខ្លាំងទេអញ្ចឹងកុំអន់ចិត្តយូរពេកកុំខូចចិត្តយូរពេកតែខូចចិត្តយូរពេកគេបោះចោលហើយមនុស្សហ្នឹងឬបើថាឡានខូចគេឈប់ប្រើបើថាបន្លែវាអន់គេបោះចោលក្នុងធុងសំរាមហ្នឹងអាហ្នឹងមិនសូវជាបានប្រយោជន៍ទេអញ្ចឹងបើអន់ចិត្តក៏អន់ដែរប៉ុន្តែកុំអន់យូរពេកអរគុណច្រើន។